ទាហានកូរ៉េខាងជើងបានលួចបង្កប់គ្រាប់មីនរាប់ម៉ឺនគ្រាប់នៅតាមបណ្ដោយព្រំដែនរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបើតាមក្រសួងការពារជាតិរបស់ប្រទេសកូរ៉េខាងត្បូងបានដឹងថាសកម្មភាពពង្រីកមីននៅក្នុងព្រំដែននៃប្រទេសទាំងពីរនេះត្រូវបានកូរ៉េខាងជើងធ្វើឡើងក្នុងរយៈកាលរាប់ខែមកហើយហើយគឺជាចំនួនគ្រាប់វិញមីននេះអាចមានដល់ទៅរាប់ម៉ឺនគ្រាប់ឯណោះសារព័ត៌មាន AP ចេញផ្សាយថ្ងៃទី17ខែកក្កដាឆ្នាំ2024ដល់ស្រង់សេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិនៃប្រទេសកូរ៉េខាងត្បូងបានដឹងថាទោះបីជាប្រឈមមុខជាមួយនឹងលក្ខខណ្ឌអាកាសធាតុដ៏សែនអាក្រក់នៅក្នុងរយៈកាលប៉ុន្មានខែកន្លងមកនេះក៏ទាហានកូរ៉េខាងជើងនៅតែបន្តខិតខំប្រឹងប្រែងពង្រីកគ្រាប់មីននៅក្នុងខ្ទង់រាប់ម៉ឺនគ្រាប់នៅតាមបណ្ដោយព្រំដែននៃប្រទេសកូរ៉េទាំងពីរនៅផ្នែកទឹកដីរបស់កូរ៉េខាងជើងយ៉ាងណាមិញគ្រាប់មីនទាំងអស់នោះមិនទាន់បានបំផ្លាញអាយុជីវិតរបស់ប្រជាជនឡើយក៏ទាហានកូរ៉េខាងត្បូងសម្បីតែម្នាក់ណាឡើយទេផ្ទុយទៅវិញគ្រាប់មីនដែលត្រូវបានពង្រីកដោយកូរ៉េខាងជើងនោះបានសម្លាប់ទាហានកូរ៉េខាងជើងអស់ចំនួនជាច្រើនអ្នកមកហើយបើតាមកូរ៉េខាងត្បូងយ៉ាងហោចណាស់គេបានលើសម្លេងផ្ទុះគ្រាប់មីនចំនួន10ដងនៅតាមបណ្ដោយព្រំដែននៃប្រទេសកូរ៉េទាំងពីរការផ្ទុះគ្រាប់មីននេះទំនងជាការឡើងពីប្រតិបត្តិការការពារព្រំដែនរបស់ទាហានកូរ៉េខាងជើងហើយមានប្រប្រយ័ត្នបានធ្វើផ្ទុះគ្រាប់មីនស្លាប់ខ្លួនឯងមិនទាន់មានប្រភពបញ្ជាក់ច្បាស់លាស់ថាតើអ្វីទៅគឺជាមូលហេតុដែលនាំឲ្យកូរ៉េខាងជើងដាក់គ្រាប់មីនដល់ទៅរាប់ម៉ឺនគ្រាប់នៅតាមបណ្ដោយព្រំដែននៃប្រទេសកូរ៉េទាំងពីរនេះគេគ្រាន់តែមើលឃើញថាការពង្រីកគ្រាប់មីននេះនឹងធ្វើឲ្យចំនួនរវាងកូរ៉េទាំងពីរកាន់តែឡើងកម្ដៅសូមបញ្ជាក់ថាកូរ៉េទាំងពីរនេះបាននិយាយនៅក្នុងលក្ខខណ្ឌសង្គ្រាមនោះមិនទាន់បានបញ្ចប់សង្គ្រាមជាមួយគ្នាឡើយទេពីព្រោះមានតែបានជួបបាញ់គ្នាប៉ុន្តែពុំទាន់មានសន្ធិសញ្ញាសន្តិភាពនៅពេលដែលបញ្ចប់សង្គ្រាមកាលពីឆ្នាំ1953ចាប់តាំងពីក្រោយសង្គ្រាមកូរ៉េមកប្រទេសទាំងពីរនេះមានតែមានទំនាក់ទំនងល្អនឹងគ្នាតិចតួចបំផុតពោលគឺនៅក្នុងឆ្នាំ2000មេរដ្ឋនគរបាលរបស់ពួកគេធ្លាប់បានជួបគ្នានិងបង្កើតជាគោលនយោបាយត្រចះត្រចង់មួយហើយជំនួបនេះត្រូវបានធ្វើឡើងនៅក្នុងទីក្រុងព្យុងយ៉ាងប៉ុន្តែចាប់តាំងពីពេលដែលកូរ៉េខាងជើងចាប់ផ្ដើមការវិធអាវុធនុយក្លេអ៊ីររបស់ខ្លួនកូរ៉េទាំងពីរក៏ចាប់ផ្ដើមប្រឆាហើយទំនងនេះទំនងជាមិនអាចវិលទៅរកភាពដើមល្អប្រសើរដោយកាលពីឆ្នាំ2000បានទេនៅក្នុងពេលដែលអាមេរិកកូរ៉េខាងត្បូងហើយនិងប្រទេសជប៉ុនតែងតែនាំគ្នាធ្វើសម្ជុំយោធានៅក្បែរប្រទេសកូរ៉េខាងជើងកូរ៉េខាងជើងឯណោះវិញក៏តែងតែគម្រាមប្រើប្រាស់អាវុធនុយក្លេអ៊ីរបាញ់ប្រហារទៅលើកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកផងដែរសំខាន់បំផុតនោះគឺនៅក្នុងឆ្នាំ2024នេះកូរ៉េខាងជើងបានចាត់ទុកកូរ៉េខាងត្បូងគឺជាសត្រូវលេខ1របស់ខ្លួន